អ្នកណាក៏ដោយដែលប៉ុនប៉ងផ្ដួលរដ្ឋាភិបាលងើបមួយវាយមួយអ្នកដែលធ្វើនយោបាយដោយសន្តិវិធីដោយមិនប៉ុនប៉ងព្រួលរំលំដោយខុសនឹងរដ្ឋធម្មនុញ្ញខ្ញុំគោរពសិទ្ធិរបស់អ្នកឯងសារជូនអ្នកឯងគឺមិនច្រើនទេប៉ុន្តែអ្នកឯងកុំនិយាយឲ្យកុំនិយាយរឿងបើអ្នកឯងនៅតែបន្តនិយាយតែតែផ្ដួលតកូលហ៊ុនអញសូមប្រាប់ទៅពួកឯងឲ្យច្បាស់ផ្ដាំទៅពួកឯងច្បាស់បើអត់មានតកូលហ៊ុនដឹកនាំក៏មិនតន់ដល់វេនពួកឯងដែរគឺមានតែក្រុមវងទេវតាកូនទេវតាទេដែលមានសិទ្ធិកាន់កាប់អំណាចទៅប្រទេសនេះគ្រាន់តែឯងយកចៅឯងដើរទៅមូលដ្ឋានឲ្យស្គាល់រឿងសុខទុក្ខប្រជាពលរដ្ឋនោះវាថាយើងប្រកួតចៅអញនឹងប្រកួតទៀតចៅអញជាប់អនុបណ្ឌិតដល់2ហើយកំពុងនៅមហាវិទ្យាល័យយ៉ាងច្រើនឯងកុំស្មានឲ្យសោះហើយបើសិនជាហ៊ុនម៉ាណែតមិនអាចដឹកនាំបានឬក៏គ្មានអ្នកណាតកូលហ៊ុនក៏មិនតន់ដល់វេនអាតកូលសំឬក៏អាតកូលសុកឬក៏អាសៅអាទឹកអីដែរអត់ដែរគឺមានតែតកូលទេវតាតែប៉ុណ្ណឹងតកូលទេវតាគឺបានសកគណៈបកប្រជាជនមិនតន់ដល់វេនពួកឯងទេហើយបើពួកឯងនៅតែប្រហើនអញក៏អត់យឺតដៃដែរហើយកុំថាអញធ្វើប្រធានព្រឹទ្ធសភាអញមិនមានសិទ្ធិធ្វើអីពួកឯងអញជាប្រធានគណៈបកកណ្ដាលអំណាចមួយ